ធ្វើការកិរិយាប្រភេទឆ្នាំហើយនេះលោកយើងបានចែកទុកទៅអ្នកបានធ្វើការកិរិយាចំនួនពីឆ្នាំហើយនេះត្រូវតែប្រគល់ញាតិទាំងអស់ដែលលោកបានដាក់បែងចែកឋានៈការលោកខ្មិតទៅពីយើងក្តីថាក្តីដោយផ្នែកខ្ញុំបានណាត់ទៅបានចុះមកប្រមាណពុទ្ធប្រដំប្រកបកងតាមហាត់ការនេះជួយផ្ដល់លោកពេជ្រហាងត្រីហាងត្រីដែលយុវជនពេញវិចិត្រយុវជនទីមីហោយុវតីទីមីនេះលោកកូនភួយយើងឯងកូនពុងយើងឡើងបាចាភួយទៀតថាលោកភួយលេងយើងឯងថាលោកភួយហាក់យើងកំលៀងកំលៃធំបានយើងមួយយើងលេងតែតាមយើងទៅទៅមិនយើងត្រូវប្រកបការីទៅមនុស្សទៅតាមថាទៅអូត្រូវលោកគ្រូទៅទៅលោកគ្រូមានវិស័យទៅមិនបានយើងរួមមានបានមានការព្រឹកភ្លៀងយ៉ាងណាយ៉ាងណានោះទៅលោកទៅអស់តាមទៅអនុមោទនានៅទៅតាមមានបានគាត់ព្រះភិអបដានតាមលោកគង់នេះព្រមទាំងព្រះភិយាព្រមព្រះសាគរទាំងព្រះស្រីទាំងអស់សូមតាមព្រះចិត្តដោយចម្រើនសូមអនុមោទនាទាំងមនុស្សទាំងអស់សូមគិតគូរចាស់ណាស់សូមគោរពចាស់ទាំងអស់ដែលត្រូវមានប្រវត្តិមានទៅរួមក្នុងកម្មសូមព្រះចក្រានុពលសូមអង្គតាមតាមព្រះជិះថាសុខបីសុខមនុស្សសុខទេវតាសុខផ្លែផ្លាទូលព្រះនិទានសូមអនុមោទនាព្រះ
យបាទនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរព
និងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងនមស្ការព្រះអង្គគ្រូជាម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅនឹងរោងបុណ្យនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសជាពិសេសញាតិញោមដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យក៏ដូចជាយាយតាទាំងអស់គ្នាបានមកចូលរួមដើម្បីញ៉ាំងកម្មវិធីបុណ្យនៅក្នុងវេលាគ្រានេះឲ្យកក្រឹកកក្រេងហៅថាបុណ្យតក្កណានុពទានកំថ្ងៃ4ដើម្បីឧទ្ទិសកុសលជូនចំពោះឧបាសិកាគង់តេងមីក្រូខាងក្រៅកុំបើកខ្លាំងពេកកុំឲ្យស្រែកគប់ក្បាលមីក្រូចោលលើសេរីកុំឲ្យស្រែកហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងមកបានហើយយកបាសក់ហើយញោមកុំអ្នកលោកតិចមេងនិងអ្នកស្រីគីព្រមទាំងបុត្រទីបច្ចេងនិងអ្នកស្រីម៉ៅម៉ៅអីម៉ៅញុកអាត្មាមិនចង់ហ៊ានថាមិនចង់ហ៊ានថាញោមអ្នកស្រីម៉ៅញុកអីឯណាមិនឃើញមុខនៅឯណារត់បាត់ហើយអីលោកស្រីតិចវូចហេងនិងលោកជីបរុយហ្នឹងហើយអើលោកជីបរុយព្រមទាំងបុតណាអីទី4លោកស្រីត្រីវូចអៀងអត់មានប្តីព្រមទាំងបុត្រគាត់នៅកមុំបែកគ្មានណាយោហងមិនស្រួលអេទីតិចវូចជេងវូចឆេងនិងលោកឆេងលីព្រមទាំងបុត្រ6លោកគង់នីហៅងីអញ្ចឹងណានិងអ្នកស្រីនៅសុខឿនព្រមទាំងបុត្រហើយ7លោកស្រីតិចវូចឈៀងនិងលោក8អ្នកស្រីតិចវូចខៀងនិងលោកឈួនតុងតិចហាងស្រីអញ្ចឹងមែននិងលោកស្រីថាលីហួព្រមទាំងបុត្រនេះ9ឈ្មោះនេះសត្វតកូនចៅទាំងអស់ហើយញោមណា
នៅកូនចៅទាំងអស់គ្នាមានច្រើនគ្នាញាតិញោមបានមកប្រពៃពិធីបុណ្យថ្ងៃនេះហើយមិនបាច់សពះទេទម្លាក់ដៃចុះបាទគួយឲ្យទៅស្រួលទៅអាត្មាសំដែងធัวខ្លះខ្លះហើយมันបានវែងឆ្ងាយទេក្រែងកំឲ្យព្រះអង្គគ្រូលោករងចាំយូរអត់អីទេណងឯខ្លាចក្រែងព្រះអង្គគ្រូលោករងចាំយូរមិនតន់សូត្រមន្តសូត្រអីណាអីញាតញោមប្រហែលថ្ងៃនេះមានស្ដាប់វិសុខលឺហ៎នៅលឺទៀតណងឯចម្រើនពរញាតញោមថាចាប់ពីថ្ងៃនេះទៅស្អែកបើចង់ឮសំឡេងឡុងច័ន្ទថាស្ដាប់តាម YouTube ស្ដាប់តាម Page ស្ដាប់តាម Facebook ពរវិសុទាំងអស់ហ្នឹងវិសុដែលចាក់សំឡេងអាត្មាហ្នឹងមិនមែនអាត្មាជួលគេទេគឺគេសុំអាត្មាយកទៅចាក់រាល់ថ្ងៃហ្នឹងអញ្ចឹងឥឡូវអាត្មាប្រកាសថ្ងៃនេះចាប់ពីថ្ងៃនេះទៅគ្រប់វិសុទាំងអស់គឺត្រូវបាត់សំឡេងអាត្មាទាំងអស់អត់ឲ្យចាក់ទៀតទេហ្នឹងហើយញាតិញោមចង់ស្ដាប់អីសម័យនេះហើយចាំបាច់ស្ដាប់វិសុស្អីទៀតចង់ឮសំឡេងចង់ឃើញរូបឡុងច័ន្ទថា YouTube មានទៅសរសេរទៅឡុងច័ន្ទថាទៅមកប្រើវិញព្រោះដំណើរវាមិនស្រួលតែនិយាយតែមិនស្រួលប៉ុណ្ណឹងទៅវាចប់ហើយមិនបាច់ចាំនៅវែងឆ្ងាយឆ្នាំវែងទុងវែងឯងហើយបើចង់ឧបត្ថម្ភស្អីឲ្យលេខអាត្មាមានឧបត្ថម្ភម្នាក់200,000ម្នាក់300,000ជាឧបត្ថម្ភវាគ្មានបញ្ហាទេណានឹងគ្រាន់តែប្រាប់ប៉ុណ្ណឹងអាត្មាមិននិយាយអីវែងឆ្ងាយទេគ្រាន់តែបញ្ជាក់ថាស្ថាននីវិសុទាំងអស់ដែលចាក់សំឡេងរបស់ឡុងចន្ទាទេសនានឹងត្រូវបិទចោលចាប់ពីថ្ងៃហ្នឹងទៅមិនបាច់ចាក់ទៀតទេលេងបានស្ដាប់សម័យនេះហើយមានហើយ Facebook YouTube នឹងស្ដាប់ទៅឃើញទេហើយមិនបាច់ចាំសួរអ្នកណាអ្នកណីទេតែអាត្មានិយាយតែប៉ុណ្្នឹងចប់ទៅហ្នឹងហើយពីព្រោះបាទអាត្មាជួលម៉ោងគេចាក់អាហ្នឹងបានបានបើតានេះអាត្មាអត់ជួលទេគឺគេសុំអាត្មាយកទៅចាក់ឥឡូវដល់ពេលវេលាបတ်បတ်ឲ្យហាមបើកវិញទៀតតើបើកវិញក៏មិនបានដែរនឹងផ្ដាំផ្ញើអញ្ចឹងឲ្យប្រាប់យាយយាយទាំងអស់គ្នាហ្នឹងហ្នឹងហើយដល់ឡាពេលស្ដាប់មលឺចេតេសុអាត្មាដឹកគុណណាមិនម៉ោងដឹកគុណលេងលឺអាត្មាអ្នកជួលគេអីសួរចុះសួរឡើងបាត់មាត់ដៃកដាលមុខអីវិញស្អប់អារបៀបសួរស្អីហ្នឹងហើយព្រោះអាត្មាតានិយាយទៅវាចេះអត់មិនបានប៉ុន្តែមិនបាច់និយាយទេឥឡូវនិយាយប៉ុណ្ណេះគាត់ទៅប្រហើបប៉ុណ្ណឹងដឹងថាវាមិនស្រួលវាមិនស្រួលបានតែថាវាអលក្ខណាដឹងទេដូចអាអ្នកមានប្រពន្ធអ្នកអត់ប្រពន្ធអញ្ចឹងអ្នកអត់ប្រពន្ធវាស្រួលអ្នកមានប្រពន្ធអត់ស្រួលស្រួលមកផ្លេតែយ៉ាប់មកជីវិតអាកាសឆ្លាញ់គ្នាដបងនឹងវាឆ្លាញ់គ្នាវាស្រួលវិញហ៎ដល់ឲ្យពេលបានកូន7 8គ្មានអីឲ្យកូនស៊ីវាវៃគ្នាអាយ៉ះក្បាលឃើញវាពិបាកទេអញ្ចឹងចាញ់លោកលោកឯងនៅម្ងម្ងឯងចេះស្រួលជាង
ប្រកេនពួរលោកគ្រូគ្រប់ព្រះអង្គបួសម៉ែយោមិនបាច់សឹកទេនៅទៅនៅក្រាន់បានជាមលុបដល់យាយតាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអាត្មាសរសើរញាតិញោមអ្នកខេត្តព្រៃវែងបន់ទានឥឡូវអ្នកព្រៃវែងមន់លឿនជាងគេទាំងអស់ឥឡូវអ្នកតកែវមន់លេងសៅបានហើយតើញោមព្រៃវែងអូបកែមន់ហើយបើអង្កាលកឋិនវិញអូមិនបាច់និយាយទេច្រើនណាស់ញាតិញោមអ្នកព្រៃវែងនេះហើយសិនអ្នកធរអ្នកអាទេមើលយាយជីនេះវិញសិនអ្នកធរអ្នកអាហើយអ្នកចេះធរច្រើនមកស្ដាប់អាត្មាអ្នកមិនសូវចេះខ្មាស់គាត់ដែរណាអាត្មាមិនសូវចេះទេញោមកុំបកែប្រកាន់អីព្រោះអាត្មាក្មេងខ្ចីដែរទេទឹមកន្លោះឆ្នាំទៅទេហើយនៅ single ទេបានន័យថានៅកន្លោះមិនតាន់មានប្រពន្ធទេលោកគ្រូហ្មានអង្គនេះក៏កន្លោះដែរគ្រាន់តែលោកកន្លោះចាស់អាត្មាកន្លោះខ្ចីអីបតាអាចារ្យនេះអស់កំឡោះយូរហើយញោមថ្ងៃនេះដោយម្ចាស់ដើមទានប្រធានដើមបុណ្យទាំងអស់គ្នាមានសទ្ធាជ្រះថ្លាធ្វើបុណ្យជូនចំពោះលោកឪពុកម្ដាយគាត់ស្លាប់ទាំងពីរញោមណាគាត់ស្លាប់ទៅមិនដឹងតុំដុំណាទេញោមរកគ្រូណាប្រកែម៉ែមើលមើលគាត់ទៅម្ដុំណាមីក្រូនឹងជូនលឺជូនអត់ទេញោមអត់ទេបែបសង្ស័យអស់ថ្មឲ្យមើលទៅថ្មអន្ទឹមផ្លាស់ទេឥឡូវលឺប៉ុណ្ណាប៉ុណ្ណឹងហើយបើមានមីក្រូថ្មីអីដាក់មុខនេះហើយលឺទៅក្រៅហ្មងបាច់ហុចអុយថ្មទេអូប្លមួយនឹងដាក់ចិត្តនេះច្បាស់ជាងហ្នឹងហើយដាក់ក្បាលនេះមកនេះនឹងឯងដាក់នឹងលោកម្ចាស់ដាក់ខិតទៅកើតតិចក៏បានដែរណាប៉ណ្ណឹងមកហើយដាក់ចិត្តនឹងកណាឆ្ងាយជាងនឹងបន្តិចក៏បានកុំឲ្យវាឡងណាឆ្ងាយតិចទៀតកណាអត់ទៅកុំដាក់គៀកនឹងហើយអញ្ចឹងគ្រាន់តែផ្ដាំផ្ញើញាតិញោមថាអ្នកដែលមានចិត្តជាបុណ្យគិតកើតជាបុណ្យនេះកម្រមានណាស់ញោមអ្នកដែលធ្វើបុណ្យច្បាស់លាស់ធ្វើបុណ្យពិតប្រកបនឹងកម្រមានណាស់ភាគច្រើនអ្នកធ្វើបុណ្យខ្លះនឹងមិនសូវជាច្បាស់លាស់ដោយអាត្មាតែងតែសំដែងរឿយរឿយអ្នកធ្វើបុណ្យខ្លះពេលដែលធ្វើបុណ្យអត់សូវមានប្រសងអត់សូវមានពេលមកស្ដាប់លោកទេអត់សូវមានបុណ្យខ្លះណាដោយអាត្មាចំណាំនិយាយថាមើលទៅដូចជប់លៀងដូចកាកូនចឹងបុណ្យជួបតែជុំបងប្អូនញាតិមិត្តទៅយាយតាអ្នកចូលរួមគាត់ធ្វើតែគ្នាគាត់មើលអាចារ្យទៅឯងម្ចាស់បនយាមយាមកន្លែងចុងភៅខ្លាចតាណាលួចសាច់វាពិបាកកន្លែងហ្នឹងអញ្ចឹងបាទអាត្មាចង់និយាយថាចំណុចអ្នកដែលផ្ដើមឲ្យធ្វើហ្នឹងវាមាន5ចំណុចអ្នកផ្ដើមឲ្យធ្វើបនមាន
អាហ្នឹងគឺកលឹះសំខាន់5ចំណុចនោះចំណុចទី1អ្នកផ្ដើមអ្នកធ្វើបុណ្យទាំងឡាយត្រូវចូលមកនមស្ការថ្វាយបង្គំព្រះរតនត្រ័យអាហ្នឹងជាចំណុចទី1ឡាដែលអាត្មាធ្លាប់ជួបនឹងអត់ឃើញម្ចាស់បុណ្យទេម្ចាស់បុណ្យមើលតើណាសាច់រៀងសសភ្លឺភ្លឺកតាបធំធំអីហ្នឹងរត់ទៅទទួលគេដាច់ធោដាច់អាអស់ហើយអាហ្នឹងវាមានអញ្ចឹងនេះអាត្មាបញ្ជាក់ឲ្យដឹងក្រែងញោមដឹងនមស្ការទី1គឺថ្វាយបង្គំព្រះហ្នឹងកុំគិតថាទេឯងមិនចេះធោចូលថ្វាយអង្គមកើតទេព្រោះឯងមិនចេះធัวតែថ្វាយអង្គមអត់មានអីពិបាកទេចេះក៏ថ្វាយបានមិនចេះក៏ថ្វាយបានមើលតម្លប់ស្រុកនេះតាអាចារ្យពេលមានបុណ្យប្រមាណម៉ោងដែរនៅនេះមានប្រមាណម៉ោង2ម៉ោងមាន1ម៉ោង1ម៉ោងជាង2ម៉ោងជាងនៅស្រុកនេះណាអឺបើស្រុកអាត្មាអត់ទេថ្វាយអង្គមតែ3ដងប្រហែល2នាទីហើយអីស្រុកនេះលេងទូប្រម៉ោងប្រម៉ោងជាងបើអង្គុយទៅថ្វាយអង្គុំហ្មងណាហត់អត់បានទេងាប់ក៏មានថ្វាយអង្គុំយូរអញ្ចឹងតែ3ដងបានទេតែសូត្រធោះសូត្រប្រមាណក៏សូត្រទៅល្បិចលងច័ន្ទថាអាត្មាសួរថាម្ដុំនេះមានកម្មវិធីបន់ថ្វាយអង្គុំប្រមាណតាស្ដាប់ឲ្យតន់តាទៅឆ្លើយតើអត់ទេកណ្ណាអត់ដែលថ្វាយអង្គុំ1ម៉ោង2ម៉ោងហើយតា3ដងហើយប៉ុន្តែយូយូសូត្រធัวដល់តានេះលេងសួរបាច់តាថ្វាយអង្គុំប៉ុន្មានម៉ោងទៀងឯងកូនឲ្យជូន1ម៉ោងចូល2ម៉ោងហើយធ្លាក់ថ្លើមងាប់ញោមតែចាពាក់អាវស្អាតទៀតណាណាថ្ងៃនឹងឡើងហុងសុយចម្រើនពូអញ្ចឹងអរគុណច្រើនឡើងហុងសុយប៉ុន្តែមុខនេះដូចមុខប្រពន្ធនិយាយដើមមកម៉េចទេញោមលោកសង្ស័យដោយថាទៅបនខ្លះដល់បញ្ញាពេកទៅជូនតែ15000លោកចុះលោកឡើងវាធ្លាក់ដល់សល់5000ដល់1000ជេមកប្របាក់ទៀតញោមអាចារ្យសកអាត្មាប្រពន្ធតួតញឹកហ្នឹងហើយអញ្ចឹងចំណុចទី1ណាញាតញោមជាពិសេសម្ចាស់បនទាំងអស់គ្នាទី1ថ្វាយបង្គំព្រះថ្វាយបង្គំយោបុណ្យកលែងណាចេះក៏សូទៅកលែងណាមិនចេះបាត់មាត់យាយក៏ដោយតាក៏ដោយអាកលែងណាមិនចេះនឹងក្អកក្ហៀមក្អកក្ហៀមមិនដឹងស្អីក៏ឆ្ងល់បើថាមិនចេះប្រាប់ថាមិនចេះទៅអត់ទេនៅហើយតាំងនិយាយបន្លប់គ្មានអាណាសួរអូយស្អាកក៏ហ្មងថ្ងៃនេះគ្មានអាណាសួរហងនិយាយទៅឯងតេធ្វើដូចគេមិនដឹងបើណាកន្លែងហ្នឹងមិនចេះថាមិនចេះស្អីណាធ្វើក្អកក្ហៀមក្អកក្ហៀមអាហ្នឹងតាហើយបើយាយវិញទាំងដឹងស្អីដឹងអាហឺហឺនឹងរហូតប៉ុន្តែយាយស្ដាប់ឮក្រាន់យាយគ្នាយាយខ្លះស្ដាប់មិនឮទៀតអាស្ដាប់មិនឮហ្នឹងគេម្នាក់ឯងនៅហ្នឹងនៅសម្មាទៅហ្នឹងអូកន្លែងជាប់មិនឃើញព្រោះតាជាគាត់ស្ដាប់មិនឮអាតាជាស្ដាប់មិនឮហ្នឹងពិបាកប៉ុន្តែគ្រាន់តែផ្ដាំញាតញោមថាអាតាជាស្ដាប់មិនឮហ្នឹង
មែនធ្ងន់ទេញាតិញោមខ្លះក៏ថាំងតិចធ្ងន់ស្ដាប់ឮមែនទេបើធ្ងន់ដើរទាញមកចាំមិនធ្ងន់ទេស្ដាប់ឮឬមកសង្ស័យអាចកជាច្រើនអញ្ចឹងទី1ញាតិញោមចាំយើងអ្នកផ្ដើមអ្នកធ្វើទី1គឺថ្វាយបង្គំព្រះចេះក៏ដោយមិនចេះក៏ដោយយើងត្រូវចូលមកសពះគេពេលតាចាសូតយើងមិនចេះយើងតាំងចិត្តស្ដាប់អាហ្នឹងទី1ចំណុចទី2ចូលមកសមាទានសិលសមាទានសិលអញ្ចឹងម្ចាស់បុណ្យហ្នឹងគេឲ្យជាប់សិលបើថាទេម្ចាស់បុណ្យហ្នឹងក្រែងគាត់អត់ទឹកសវឹងខានវាមិនបានថារាល់ថ្ងៃទៅហើយយកខានមកយប់មួយថ្ងៃទៅវិធ័យណែយើងធ្វើបុណ្យតកណានុដៃឪពុកស្លាប់ទាំងពីរនេះតកណាវិសុទ្ធិអង្គទី4លោកសំដែងថាតកណាទានបរិសុទ្ធទាំងអ្នកឲ្យបរិសុទ្ធទាំងអ្នកទទួលគេចង់និយាយថាបដិគ្គាហកក៏មានសិលប្រសង់ក៏មានសិលយើងម្ចាស់បុណ្យក៏មានសិលហើយទាំងសំសិលម្បានឯងវាតមិនបានថាមួយយប់មួយថ្ងៃហ្នឹងវាមិនដែលមិនបានតែមួយយប់មួយថ្ងៃតើតែថ្ងៃហ្នឹងឲ្យស្អែកមកព្រឹកថ្ងៃត្រង់ទៀតតើដល់គេរើរោងតួឯដួលហ្មងទៅមានណាថាស្អីប៉ិនមិនអញ្ចឹងឯងតួតាំងពីថ្ងៃសង់រោងទៅហើយម្ចាស់បនខ្លះណាភ្នែកឡើងក្រហមមួយងឹតឈឹងទាំងអស់បើថាថ្វាយអង្គមលោកអត់លេងដៃសុតញោមមួយផ្លេត10ដងអីវិញនោះប៉ិនទឹកមាត់ហៀដូចឆ្កែស្គួតជិះចេះទៅមិនដឹងធ្លាយណាទេហើយដល់សួរថាម្ចាស់បនអបបាណាញោមកន្លែងហ្នឹងបាទអាត្មាថាចង់ឲ្យញាតិញោមទាំងអស់គ្នាពិចារណាឡើងវិញបន្តិចណែពិចារណាឡើងវិញកន្លែងហ្នឹងបន្តិចហើយធ្វើឲ្យល្អធ្វើឲ្យត្រឹមត្រូវនេះអាត្មាផ្ដាំញាតិញោមប៉ុណ្្នឹងណាហើយត្រូវជាប់សិលទោះបីជាយើងរក្សាបានតែមួយយប់មួយថ្ងៃក៏ដោយរក្សាបានមួយឆ្នាំក៏ដោយរហូតក៏ដោយគ្មានបញ្ហាទេនឹងគ្រាន់តែញាតិញោមជ្រាបអញ្ចឹងណាហើយថាបើសុំសិលគេសុំរាប់ខែបានបុណ្យឯងសុំតែមួយយប់មួយថ្ងៃមិនបានបុណ្យក៏និយាយអញ្ចឹងញោមតា2ម៉ោងក៏នៅតែបានបុណ្យដែរឲ្យតែជាប់មែនទែនញាតិញោមមានដែលស្ដាប់រឿងនិទានចោល500អ្នកទេអាត្មានិយាយកាត់បន្តិចហ៎ចោល5 4ម៉ោងហ្នឹងនេះហើយយើងមកយប់មួយថ្ងៃដែររឿងអីថាមិនកើតចោលកាត់គ្មានសម្ដែងក្នុងមង្គលលដ្ឋទីបនីភាក1ក៏មានសម្ដែងដែរចោល500ហ្នឹងបើថាទៅប្លន់នេះណាអមែញោមចោល5ថាទៅប្លន់កន្លែងណាកន្លែងណីរៀបកន្លែងហ្នឹងហ្មងចុះ500ទៅហើយប៉ុន្តែថ្ងៃមួយគេនិយាយថាចោលហ្នឹងវាអស់លក្ខចោលអស់លក្ខណាដល់តែចោលអស់លក្ខញាតញោមម៉ាយត្រូវអ្នកស្រុកពតទាំងអស់ចោល500ហ្នឹងមានបានប្លន់កើតអីណាញោមត្រូវអ្នកស្រុកពតសម្លាប់វិញចោល500រត់ចូលភ្នំកន្លែងព្រៃភ្នំជួបលោកមួយអង្គហ្នឹងដូចមួយអង្គមន្តអាត្មាមកទេសហ្នឹងអញ្ចឹងសង្ស័យអង្គហ្នឹងហងញោមតដល់ចោល500ហ្នឹងថ្វាយអង្គមលោកម្ចាស់អើយខ្ញុំកណាសូមក្រាបថ្វាយបង្គំ
ឲ្យលោកសួរថាមានការអីញោមអើយលោកម្ចាស់ហើយមេត្តាជួយដល់ខ្ញុំកណាខ្ញុំម្ចាស់ខ្ញុំព្រះអង្គផងព្រោះឥឡូវគ្នាខ្ញុំទាំងស្រុកអ្នកភូមិគេពាត់សម្លាប់វិញឥឡូវសូមឲ្យព្រះអង្គជួយហើយសូមឲ្យព្រះអង្គជាទីពឹងហើយលោកក៏និយាយថាបើញោមចង់ឲ្យអាត្មាជួយតែញោមធ្វើតាមអាត្មាប្រាប់អញ្ចឹងណាតលតែញោមធ្វើតាមអាត្មាអើចោល500ហ្នឹងក៏និយាយថាធ្វើតាមទាំងអស់ឲ្យទៅលោកម្ចាស់ព្រមជួយឥឡូវបើអាត្មាឲ្យធ្វើយ៉ាងណាធ្វើតាមអាត្មាណាអាហ្នឹងដឹងតែជោគជ័យដឹងអាត្មាជួយបានណាលោកមានតើឲ្យកាប់សម្លាប់តបតជាមួយអ្នកស្រុកឯណាញាតញោមញាតញោមដឹងលោកជួយចោលហ្នឹងលោកធ្វើអ្ហ្មិចហ៎លោកឲ្យសល់5ឲ្យសល់5ដល់ចោល500អ្នកហ្នឹងទាំង500អ្នកហ្នឹងសមាទានសល់អ្នកមោតាស័កឲ្យពុទ្ធាំងសរណាំងធម្មាំងសង្ឃាំងអញ្ចឹងទុតិយមបិតតិយមបិអញ្ចឹងទៅបាណាអតនេទានកាមេមុសាសរាឲ្យសល់5ចប់លោកបីជាមានអ្នកណាមកបៀតបៀនយាយីដោយហើយទៅសូមបីតែអាចប៉ះពាល់ដល់ជីវិតក៏អ្នកទាំងឡាយមិនត្រូវតបមិនត្រូវតដែរអាត្មាជួយបានតែប៉ុណ្្នឹងទេញាតញោមគ្រាន់តែលោកផ្ដល់អាវាតចប់អ្នកស្រុកអ្នកអាចោ500រៀលងប់អត់មានសល់មួយដល់អញ្ចឹងលោកកុហកទៀតញាតញោមខ្លះស្ដាប់មិនយល់គាត់ថាលោកកុហកទៀតចុះលោកនោះថាជួយចុះឡោមិនក៏ចោនឹងងប់តាមពិតណាញោមបើលោកមិនឲ្យសិលមិនឲ្យចោទាំង500នឹងមានសិលទេណាចោទាំង500អ្នកនឹងត្រូវងប់ហើយត្រូវទៅនរកមិនអាចទៅបានឋានសួគ៌បានទេដោយអំណាចសិល5ដែលលោកបានឲ្យនេះលោកថាលោកជួយចោ500លោកឲ្យសិល5ហ្នឹងគាត់ណាសមាទានសិល5ចប់អ្នកស្រុកអ្នកអបទាំងអស់អស្ចារត្រង់ថា500អ្នកទៅកើតឋានសួគ៌ទាំងអស់អាលីងហើយអស្ចារអាចេះទៀតអាមេចោកាលនៅមនុស្សមេគេដល់កើតទេវតាអនុមេគេទៀតនេះវាលយអញ្ចឹងទៀតបច្ចៈមកវិញអញ្ចឹងចោនឹងសុំសល់បានប្រហែលថ្ងៃយើងពិចារណាមើលអញ្ចឹងញោមម្ចាស់បុណ្យអីហ្នឹងគិតពិចារណាទាំងអស់គ្នាណាកុំថាឬឯងទៅសុំសិលដែរតែឯងតមបានសង្ស័យឯតមបានព្រោះអ្នកសុំសិលគេសុំមួយឆ្នាំឬក៏មួយអាយុហើយឯងសុំមួយថ្ងៃហើយដាច់អដែលខ្ជិលសុំមែនអញ្ចឹងទេ2ម៉ោងក៏យក3ម៉ោងក៏យក10នាទីក៏យកដែរអូអលបរិសុទ្ធបើមានឧបតវៈហេតុអីមួយដាច់ខ្ជិលស្លាប់មិនទៅកើតកន្លែងអាក្រក់ទេទេវតាដូចចោល500អ្នកអញ្ចឹងញាតញោមគាត់មើលដោយចោល500អ្នកហ្នឹងធ្វើតាបាបសុទ្ធតែហ្មងអត់ដែលធ្វើបុណ្យសោះហើយដល់តែមកជួបពិខុលោកឲ្យសិលមានឯណាគ្រាន់តែជាប់សិលគេកាប់សម្លាប់ស្លាប់គ្រាន់តែស្លាប់ភ្លាមដាច់ខ្យល់ទៅកើតទេវតាទៅទាំងហើយប្រមាណថ្ងៃយើងគិតមើលប្រមាណថ្ងៃអត់បាន5ម៉ោងហ្នឹងគិតឲ្យដល់និយាយរួមសិលឯណាឲ្យដល់1ម៉ោងມັນអញ្ចឹងឯងលោកម្ចាស់យ៉ាងច្រើន5-10នាទីមក
អត់ដល់ផងសិល5ឲ្យផ្លេតលោកសូតាំផ្លេតជាប់បាត់ណាអញ្ចឹងបើគិតឲ្យដល់ទៅយើងថាកន្លះម៉ោងចុះចោល500នាក់ហ្នឹងសុំសិលបានកន្លះម៉ោងត្រូវអ្នកស្រុកកាត់ស្លាប់ទាំងអស់ទៅកើតទេវតាទាំងអស់ទៅគ្នានេះគ្រាន់តែចម្រើនពោប្រាប់ញាតិញោមថាជាពិសេសម្ចាស់បុណ្យប្លង់បុណ្យទី2គឺសមាទានសិលសមាទានសិលហើយស្ដាប់លោកសូត្រព្រះបរិត្តចម្រើនព្រះបរិត្តបានន័យថាសូត្រមន្តអ្នកសូត្រមន្តនឹងសំខាន់ណាស់ញោមអញ្ចឹងបានកម្មវិធីបុណ្យបើទោះបីជាមិនបានសូត្រវែងក្តីក៏បានខ្លីៗបន្តិចក៏យល់ដែរហើយបើសិនជាធ្វើបុណ្យហើយមិនបានមន្តលោកចម្រើនព្រះបរិត្តដោយវាមិនអស់ចិត្តសោះហើយព្រះបរិត្តនឹងមានប្រយោជន៍ដូចម្តេចដែរបានគេចាំបាច់ត្រូវស្ដាប់ត្រូវគោរពថាយើងស្ដាប់នឹងបញ្ជាបងនៅឧបទ្រពចង្រៃយើងស្ដាប់ដោយគោរពនឹងណាហើយបានទាំងបន់ទៀតទោះបីជាលោកស្ដាប់លោកសំដែងទៅលោកសូទៅយើងស្ដាប់បានបានក្តីប៉ុន្តែតាំងចិត្តធ្វើដូចស្ដាប់បានអញ្ចឹងរៀងសបាយចិត្តត្រេកអរចិត្តរីករាយចិត្តអីចឹងណាហ្នឹងហើយប៉ុណ្្នឹងទៅពេកកៅមានបញ្ហាស្អីអញ្ចឹងបានស្រុកខ្មែរយើងឲ្យតែស្អីមិនស្រួលដឹងអាមន់លោកសូទមន់អញ្ចឹងមែនទេញោមមន្តលោកសូត្រមន្តសូត្រចិត្តងប់អីវ៉ាន់15000បានខ្ញុំកណាអាត្មាគេមន្តលេងទៅឥឡូវឈប់ហត់ពេកសូត្រមន្តមួយរោងស្មើនឹងទេស3រោងហើយមួយរោងមួយរោងទេសវាក្រែលដែរហើយសូត្រមន្តសូត្រក្បែរងប់15000ហើយនិយាយដើមឯងទៀតមានញោមខ្លះណាស់ឯងគុណដាក់សរៃមេឬគុណសរៃមេបើមនុស្សគ្នាមិនចេះឲ្យសូត្រអ្ហ្មេចនៅកំងកំងកំងនៅនឹងបើគ្នាចេះគ្នាសូត្រអាហ្នឹងដូចមន្តលោកស្រោចទឹកអញ្ចឹងនៅស្រុកអាត្មានោះមកវឹកចូលឆ្នាំលោកចេះសូត្រមន្តអត់មានលោកណានៅមួយទេទៅអស់លីងចាយដនអីញាតញោមម៉ែគេប្រញាប់ថាមន្តលោកសូត្រដែរប៉ុន្តែមិនបានសូត្រទេព្រោះប្រញាប់ប្រញាប់ទៅឯណាគេប្រញាប់ទៅអញ្ចឹងហៅលោកស្រោចទឹកលោកចាស់ចាស់អត់នៅនៅតែលោកក្មេងអាយុ7 8ឆ្នាំដល់អញ្ចឹងមន់លោកស្រោចទឹកអីស្រោចទឹកអាលាស់ទឹកគេសូត្រមន្តជាយន្តោពោធិយាអីឬក៏អាយុវត្តកោអញ្ចឹងទៅដល់លោកណេនគ្នាចេះត្រឹមយៈថាបច្ចយ៉ាងធោសងបាយហើយអបជាបច្ចយាធោបាំងស្គលនៃអាយមានឯណាញោមឯដងទឹកមកផ្ដល់មកអបជាបច្ចយាសង្ខារសង្ខារបច្ចយាវិញ្ញាណវិញ្ញាណបច្ចយាមានឯលោកសោតរៀងកធៈកធៈទៅអាអ្នកមកស្រោចទឹកថាហ្នឹងធោខ្លាំងបើតាមប៉ុនមិនធោខ្លាំងឯណាញោមធោបាំងស្គលសោះតាមដំណើរអញ្ចឹងទៅចុះណាគេដឹងអានឹងលោកនឹងក្រានមកលោកនឹងយៈថាបច្ចយ៉ាងប្រវត្តមានឹងធិតមត្តមេវេតាំងយតិទាំងជ័យវរੰអូរៀងកធៈកធៈគេថានឹងដឹងខ្លាំងណាស់តែបើសូត្រទាំងតាមណៅអត់ខ្លាំងណាស់យៈថាបច្ចយ៉ាងប្រវត្តមានឹងធិតមត្តមេអានឹងអត់ខ្លាំងណាស់បើរៀងកធៈកធៈទៀងទៀងដូចតកោកាច់អានឹងខ្លាំងណាស់ប៉ណ្ណខ្ញុំកណាអាត្មាបើគេមន់សូត្រកណាមិនដែលសូត្រកធៈទេកណាអង្កលកណាមិនសូវទេសនាញឹកកណាប្រកេនតំណឹងមួយថ្ងៃកណាសូត្រមន្តមាន3 10ផ្ទះដែរតា2 10ផ្ទះមិន10ផ្ទះកណាសូត្រអត់ប្រឹងទេ
ហើយទេសនាក៏អញ្ចឹងកណានិយាយធម្មតាប៉ុណ្ណឹងតែបើកណាចិត្តចិត្តអីកណាទទួលបានមួយថ្ងៃ5រោង6រោងហើយធម្មតាដែលសំលេងដោយធម្មកថាអង្គខ្លះតែ3រោងដូចមន្តកោកាច់ហ្នឹងលែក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 ទៅតែអាត្មាអត់ទេញោមថ្ងៃខ្លះ8រោងសំលេងនៅធម្មតាដែរយើងអត់ប្រឹងទេសូត្រធម្មតាបណិធានតោបតហយតថាកតាសត្យសបារមិយោទសឧបបារមិយោហ្នឹងសូត្រធម្មតាយ៉ាងបាច់ប្រឹងអីបណិធានតោបតធយតថាកតាសត្យសបារមិយោអាហ្នឹងតែមកផ្ទះងាប់នឹងមកថាមិនដឹងទេប្រាប់យកប៉ុនមិនសមមុខនៅអូយជួយយបិនោះបាក់ថ្មីមួយហើយយងអើយចំណាស់ហ្នឹងឯងព្រមដាក់ថែមអត់ទៅជួយជួយហ្នឹងយាយហ្នឹងអញ្ចឹងយាយជីក្តោបមាត់ទៅអីយាយជីនៅវត្តណាវិញនៅស្នាយពលយើងនេះទេអូស្អាតស្អាតហ្នឹងយាយជីនៅវត្តអាត្មានោះគាត់ឲ្យលោកគាត់ក្មេងដែរញោមអើយអាយុ82 84ទៅហើយព្រឹកមិញលើកឆ្នាំងបបមិនបបគៀបជើងឥឡូវនោះថាឈឺជើងនិយាយទៅថានិយាយជីវអាត្មាបបមួយខែអាត្មាមិនដាល់ឆានមួយម៉ាត់ពួកគាត់មិនសូវដោះថ្មិញនិយាយត្រង់ហ្មងបលែបើថាចិត្ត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 បលែបើថាបលាក់ដៃជូតខោខ្វោអត់លៀងទឹកឯងមកកាន់បលែវិញអត់ដែរបានឆ្ងាញ់ដែរថ្ងៃខ្លះដល់ពេលអត់បាច់ស្ពះទេទម្លាក់ដៃបាច់ធ្វើត្រឹមត្រូវពេកមកមកបែបព្រោះអាត្មាមានអ្នកត្រឹមត្រូវឯណាញោមមនុស្សលពេចលពូចយ៉ាងងំអញ្ចឹងបានថានេះគ្រាន់តែផ្ដាំផ្ញើញាតញោមពុទ្ធបរិស័ទអញ្ចឹងណាណាអញ្ចឹងព្រះបរិត្តហ្នឹងគឺលោកសោតហើយយើងស្ដាប់បានយកស្ពះអញ្ចឹងទៅដល់អំភៈណាមេសាធុអញ្ចឹងទៅបណ្ដាបើច្រើនអង្គនេះសូត្រព្រោះស្ដាប់ហ្នឹងញោមបណ្ដាមានអង្គខ្លះណាលោកអាត្មាជួបប្រមាណមើលជួបដូចបដងឯងមិនដឹងហ្នឹង9អង្គលោកមួយអង្គចាស់អត់ចេះដល់អត់ចេះលោកអត់ចេះហើយឌឺទៀតបាំងផ្លាត់ធ្វើអញ្ចឹងឌឺទៀតបាំងផ្លាត់ឌឺឲ្យកលេសសូត្របរតនតាមភណាមហេឯងឌឺបដ້ອຍបរតនតា15000ដូចគ្នាអីជួនមើលគេធ្វើអាត្មាងែមុខមើលលោកតាថាសោតសោតឲ្យងាប់មកអាធម្មតាក៏ប៉ុណ្ណឹងអាចិតងាប់ក៏ប៉ុណ្ណឹងលោកឌឺយើងប៉ុណ្ណឹងទៀតមិនលោកស្លាប់បាត់ទេញោមឯងកើតមិនតន់ទេអាត្មាបានកើតតន់យូរហើយនឹងឲ្យចេះបន្លំបន្លំអញ្ចឹងណាញោមអញ្ចឹងព្រះបរិត្តហ្នឹងគឺញាតញោមស្ដាប់ដោយគោរពណាស្ដាប់ដោយគោរពហើយមិនចាំបាច់អីបើនិយាយឲ្យចំណាញោមពេលលោកសោតធัวហ្នឹងសូត្រតែក្នុងភានវរៈហ្នឹងទៅប្រជុំភានវរៈហ្នឹងទៅມັນចាំបាច់ទៅលើកឯញ៉ៃទេມັນបាច់ចាំជ័យពណ៌10ជ័យ8ទិសអីណាមិនបាញ់ទេអាត្មានេះសូត្រអស់ហើយអង្ការអាត្មានៅទទួលសូត្រមន្តគេបើថាការកូនកំរផុតពីអាត្មាណាជ័យពណ៌10សូត្រឯងមកឆ្ងាញ់ហ្មងសំលេងព្រោះដូចខេមញ៉ឹងបាទឡៅនេះដូចសោះម៉ាត់ចឹងញោមព្រោះផ្ដាសាយណាប៉ុន្តែជឿខ្ញុំកណារទៅមិនបាច់ទេយើងសូត្រធម៌លាយគេហៅថាព្រហ្មញ្ញសាសនាហ្នឹងប៉ះកលែងខ្លះគេនិយាយដើមយើងគេថាលោកនេះបុះអត់រៀនអត់សូត្រ
បុះអត់មានសិក្សាវិន័យអីទេព្រហ្មញ្ញសាសនាក៏យកមកសូត្រដែរតែបើសូត្រសូត្រចុះកុំដាក់ក្បាលមីក្រូសូត្រមាត់តាទេតែដាក់ក្បាលមីក្រូវាលឺដល់វាលឺនឹងគេនិយាយដើមទៀតកណាធ្លាប់គេនិយាយដើមដែរសូត្រជេង8ទឹះជេងពណ៌10ហ្នឹងវាពិបាកដែរណាញោមប៉ុន្តែតាតាយាយយាយយើងមួយចំនួនបើមិនសូត្រគាត់មិនកលែងនឹងពិបាកដែរហាមក៏មិនកើតដែរហើយបើសូត្រតមន់ធម្មតាប្រគេនតែ10000តែបើសូត្រធោជីថែមឯង40000ទៀតនេះវាគ្រាន់បើចេះដែរមិនចង់បានទេតែបើឲ្យតិចក៏វាពិបាកដែរលោកគ្រប់អង្គព្រះអង្គគ្រូគ្រប់ព្រះអង្គលោកមិនដែលថាទេយំចង់ញោមប្រគេនតិចក៏ដោយច្រើនក៏ដោយលោកមិនថាទេដល់វត្តបានទៅជេរនៅវត្តលោកមិនថាទេតិចថាលោកញោមប្រគេនហ្មងលោកដែរសួរអញ្ចឹងហ៎ញោមប្រគេនច្រើនលោកដែរសួរញោមប្រគេនតិចហ៎លោកដែរថាទេអត់ទេដល់វត្តហែកមើលនៅឲ្យវត្តអញក្តៅក្រហាយចង់ឲ្យយកឲ្យវិញនេះអញហ៎និយាយនេះមិនចង់បានទេតែបើតិចពេកឯណាតើចង់បានស្អីដូចដេចគុណគ្រប់ព្រះអង្គហ្នឹងលោកដែរចង់បានលះបង់អស់ហើយតសក់ក៏កោដែរហើយចង់បានស្អីទៀតហ្នឹងហើយលះបង់ច្រើនណាស់អញ្ចើមក៏កាត់ពុកមាត់ក៏កាត់សក់ក៏កាត់កញ្ចក់ដៃក៏កាត់កាត់ចិត្តពីផ្ទះសបែងកាត់ចិត្តពីស្រែចំការកាត់ចិត្តពីកូនប្រពន្ធតែរឿងស្អីនោះមិនដឹងកាត់ហើយមិនកាត់អាណាដឹងតែបើលោកកាត់មិនសឹកហើយការភ្លាមបកាត់បុះហូតហើយញោមលោកណាបុះហូតស្អាកាត់អញ្ចឹងបានថាលោកលះបងបានច្រើនលោកអត់ចង់បានស្អីទេប៉ុន្តែញាតញោមគិតពិចារណាខ្លួនឯងទៅណាប៉ុន្តែអញ្ចឹងដឹកគុណអើយកណាមិនសូវហ៊ានប្រគេនច្រើនទេព្រោះកណាបនវិញ្ញឹកដែរបនកាកាបនបនកាកាបនកូនឲ្យមក2លានមកមិនតាន់បានលេងស៊ីគូម្ដងផងគណៈការបនបនការលាយអស់អលិញនិយាយទៅណាទៅបននិយាយទៅណាទៅការអូញឹកញឹកដល់អញចង់និយាយទៅមកលៀនបាត់លោអ៊ូបនការការបនដល់ទៅពេលថ្ងៃក្រោយគេអត់ហាវចុះមីនេះធ្វើបនអត់ប្រាប់អញវិញដល់ពេលគេប្រាប់អញតិចបនតិចបនមកលៀនមកដោយសារតែបនកុំបតោបើគេប្រាប់សំណាងនោះប៉ះគេមិនប្រាប់ទៀតនោះបនខ្លះនឹងឮតឡុងចន្ទថាមកណាអាគេមិនប្រាប់ក៏មកដែរហ្នឹងបនហ្នឹងសង្ស័យមានដែរហ៎មិនយល់មិនអត់ទេសង្ស័យសង្ស័យយាយជីហ្នឹងហ្មងមិនយល់យាយជីវត្តស្នាយពលមើលម៉ានមើល2 4 6 8យាយជីដំណើរបែបកូនលេងចិញ្ចឹមលេងអីហ៎មិនយល់បានចេះធោចេះអាយច្រើនណាស់ញោមនៅនេះបើមានយាយជីក៏ល្អដែរព្រោះវាចិត្តទីរួមស្រុកនេះទីរួមស្រុកពីរៀងញោមនេះជាប់សាលាស្រុកពីរៀងនេះសាលាស្រុកសាលាស្រុកពីរៀងខេត្តព្រៃវែងនៅទីរួមស្រុកនឹងគេហៅទីរួមស្រុកអញ្ចឹងសបោសបាយបន្តិចហើយនៅចិត្តផ្សារស្នាយពលដែរបើទៅវត្តអាត្មានោះមានយាយជីណាបើយាយជីរៀងកំឡាំងកំឡាំងទៅវត្តដែរប៉ុន្តែទៅប្របលចានលោកទៅផ្ទះវាពិបាកអញ្ចឹងនឹងនិយាយស្រីហ្មងជួនកាលលៀងម្ហូបជួនកាលអាម្ហូបជៀនឆាអីហ្នឹងអាម្ហូបជៀនតាទុក
ានមិនសូវមានអីសម្បូរឆានណាជួនកាលកលេសកលុំកលេសកលុំដាក់ថងយកទៅផ្ទះបាត់អីបាអញ្ចឹងណាញោមចឹងបានលោកលោកភ្នំបរិយឥឡូវស្លាប់ចង់អស់ហើយញោមពួកអត់អីឆានអីបនក៏គ្មានបាទអាត្មានេះមុខរៀងហើមហើមតិចតិចដោយសារប្រហុកថៃទេពួកញោមនៅប្រយប៉ែតឲ្យមកប្រហែល5គីឡូជាងហ៎ហើយមួយថ្ងៃស្វាយ2មួយថ្ងៃស្វាយ2មុននឹងមកនឹងអស់គាត់ហ៊ានច្រាមឯខ្លាចបែកសាច់ដាក់ទាំងមូលហ្មងរាកស្អាតចេះញោមនិយាយទៅចេញទឹកមាត់ទៀតសុំលេបមួយឯសៅឯស្អីអាណាទៅស្ដោះហ្មងយូសែមនុស្សណានេះគាត់ណាផ្ដាំផ្ញើញាតញោមអញ្ចឹងណាគ្នាណាតើវត្តនោះបាទបើសិនជាមានសម្បូរសបាយបរិស័ទសម្បូរបាយឆាន់ណាអត់ខ្វះទេយាយជីហើយតើនោះធ្វើធោឆាប់ឃើញធោពូលើកពូលភ្នំតែដល់ពេលជើងវត្ត200គ្រួសារថ្ងៃសិលទៅបាន7អ្នកវិញម្សិលឲ្យលោក2 3 10អង្គឆាន់អីហើយសម្បូរជាងគេអ្នកនិយាយដើមលោកសលោកអញ្ចេះលោកអញ្ចោះលោកអញ្ចោះលោកអញ្ចេះលោកអូលោកភ្នំបរិយលោកខុសវិន័យអូលោកមិនត្រឹមត្រូវមកចង់ឲ្យលោកត្រឹមត្រូវមិនឲ្យឪវាមកបួសក្រែងបានលោកត្រឹមត្រូវអាឯងកំឡោះប៉ុណ្ណឹងឲ្យត្រឹមត្រូវស៊ូអត់យកប្រពន្ធឯមិនត្រឹមត្រូវទៀតដោយលោកគ្រូនេះវិញលោកបួសរាំងក្មេងមកសង្ស័យអាឆាចោលមិនសឹកហ្នឹងមិនស្រួលឯមុខហ្នឹងបើសឹកក៏គ្មានមីណាបយោមើលបានណាចាស់ចាស់ហើយញោមហើយថែមទាំងស្រុកឥឡូវគេនិយាយចេះទៀតទំទេហើយម្សិលមិញគេថាម៉ែអញប្រដាប់ប្តីធ្លាប់បួសលោកអីចុំមកគេនិយាយប្តីធ្លាប់បួសលោកច្រឡំហើយញោមប្តីខ្លះនោះដោយថាដាច់បរាស់ដែរដោយថាគោនៅក្នុងក្រោលសឹកទៅវិញ1លីត្រងើយម្ដងក៏មានបាទហ្នឹងវាដោយបុគ្គលទេដូចម្ដេចដែលហៅថាបុគ្គលមកពីបុគ្គលណាងឹតភ្នែកបានដើរបុគ្គលហ្នឹងដល់ឲ្យចឹងទៅវាពិបាកវាមិនមែនទាំងអស់តែគ្នាណាញោមវារួមគ្នាទាំងអស់ហ្នឹងចឹងបានគ្រាន់តែអាក្រក់ចឹងដែរមិនទូទៅទេចឹងផ្លូវសោតមន់ស្ដាប់លោកទេសនាណែការសំដែងធម៌នឹងក៏សុទ្ធតែជាបុណ្យដែរពីធ្វើបុណ្យកើតចេះសុំសិលកើតចេះឲ្យទានកើតអាស្រ័យស្ដាប់លោកអ្នកទេសនាដែរមែនទេញាតិញោមមែនស្ដាប់តាអាត្មាឯណាបដិជ្ជគុណគ្រប់ព្រះអង្គមែនទេបត្រៃ3ដកអត្ថកថាសិក្សាចេះចាំចេះដឹងមកហើយញាតិញោមស្ដាប់វិសុរាល់ថ្ងៃអីចឹងទៅមិនមែនតែអាត្មាអីលោកមកកណោស្ដាប់ហើយយល់ដឹងចេះដឹងសពគ្រប់បែបយ៉ាងចឹងទៅកាលពីមុនកូនខ្លះអត់ដឹងគុណម៉ែអត់ដឹងគុណឪឥឡូវទួយ៉ាងអាត្មាផ្ទាល់ហ្មងអ្នកទេមុនអាត្មាពីកូរ៉េពីថៃខ្លះមួយឯសួរទៅខ្លះ20ជាងខ្លះ30ជាងអាម៉េចបានគាត់ស្គាល់អាត្មាគាត់ស្ដាប់តាម YouTube ស្ដាប់តាម Page Facebook ហើយទេនិមន្តមកពីនឹងម្ដោយនិមន្តពីកូរ៉េមកហ្មងដោយសារអីដោយសារស្ដាប់នឹងបានយល់ដឹងអំពីបុណ្យបាបគុណទោសនឹង
គាត់ថាគាត់បានស្ដាប់អាត្មាហើយគាត់សប្បាយចិត្តដូច្នេះគាត់សុំគេមកមួយអាទិត្យធ្វើបុណ្យឲ្យម៉ែឪឲ្យហើយហើយសុំច្បាប់គេមកមួយអាទិត្យអាត្មាក៏ដាក់ថ្ងៃឲ្យអីចឹងទៅនេះដោយសារតែស្ដាប់ហ្នឹងការស្ដាប់ហ្នឹងសំខាន់ណាស់ញាតិញោមស្ដាប់ហ្នឹងអាចคลายទៅជាអ្នកចេះដឹងបានទៀតណាអញ្ចឹងបានអង្គរបស់អ្នកប្រាជ្ញមាន4ណាអង្គរបស់អ្នកប្រាជ្ញមាន4ញោមសុចេពលីញាតិញោមចាំនេះសុចេពលីណាសុចេពលីសុហ្នឹងគឺសតៈសតៈតជាគេឲ្យស្ដាប់ហើយស្ដាប់ហ្នឹងក៏ស្ដាប់តធោអាគេជេរគ្នាក៏ស្ដាប់ដែរទៅអាត្មារាល់ថ្ងៃមិនស្ដាប់តធោទេគេនិយាយដើមគ្នាក៏ស្ដាប់គេជេរគ្នាក៏ស្ដាប់ស្ដាប់ហើយយើងមកគិតពិចារណាសឹកទៅចាំជេរគេវិញហើយតជាហ្នឹងធម្មជាតិបង្កើតមកឲ្យមានអ្នកខ្លះអូយគេជេរគ្នាកុំស្ដាប់ខូចអារម្មណ៍ខ្មោចស្ដាប់ទាំងពីរហ្នឹងអាខាងស្ដាំគេឲ្យស្ដាប់អាល្អអាខាងឆ្វេងគេឲ្យស្ដាប់គេជេរគ្នាបានន័យថាអាគេជេរគ្នាក៏ជាគ្រូអាអំពើល្អគេពាក្យល្អគេនិយាយមកស្ដាប់ក៏ជាគ្រូពីរហ្នឹងគ្រូទាំងអស់បើដឹងតែអាកន្លែងអាក្រក់ស្ដាប់ហើយវាចាបើដឹងតែកន្លែងណាល្អស្ដាប់ហើយធ្វើតាមមានអីត្រូវខុសអាត្មាអង្កលដាបនបាទឃើញប្តីបីតគេឈប់ជេរបានដល់ទៅមុខទៀតចង់ដឹងគេជេរប្តីគេអីមិនខ្លះចុះឡើងចុះឡើងគេជេរអាបីជ្រុងអាត្រូវមីនអាអន្ទះខ្ទប់អាត្រូវបេជេរប្តីគេណាអាត្រូវបេអាខ្មោចដោយសារតែអញយកឯងជ្រុលហើយទេកុំអីណាអញខ្ពើមយកក្បាលឯងនោះជេរប្តីគេអញ្ចឹងដល់ឃើញលោកងាកបាច់អ៊ូលោកហើយគេជេរខ្សឹបហើយក៏មកលោកមកទេឯងអីទេអាដើរធ្វើមិនដឹងបើតាមពិតលោកស្ដាប់ហើយអញ្ចឹងស្ដាប់ទាំងអស់ញោមអាក្រក់ក្តីល្អក្តីអញ្ចឹងបានអាត្មាសំដែងធัวអាត្មាអត់សូវចេះកាត់តឲ្យសំលេងអង្គធម្មកថាខ្លះទេសនាឲ្យមុននឹងចាក់វិសុទ្ធនឹងកាត់កាត់តម្រឹមអាណាក្រក់កាត់ចេញអាណាល្អទុកសម្រាប់អាត្មាអត់ទេអាក្រក់ក៏ទុកនឹងល្អក៏ទុកនឹងពាក្យអាក្រក់ក៏នៅនឹងពាក្យល្អក៏នៅនឹងហើយចង់ដឹងមើលតើអ្នកស្ដាប់នឹងគាត់ស្ដាប់របៀបម៉េចបើគាត់ចេះពិចារណាកន្លែងណាល្អគាត់យកទុកកន្លែងណាអាក្រក់លុបបោះចោលកន្លែងណាលោកនិយាយលេងបោះចោលកន្លែងណាលោកនិយាយមែនយើងយកទុកមកអាហ្នឹងមនុស្សល្អតែបើមនុស្សអាក្រក់វិញអូយស្ដាប់មិនចូលទេអញស្ដាប់មិនចូលទេលោកនេះទេគ្រោកគ្រោកគ្រោកស្ដាប់មិនចូលប៉ុន្តែវាវិញនិយាយដើមលើសគេផងហើយស្ដាប់មិនចូលអាត្មាចង់និយាយចង់បានន័យថាចង់ឲ្យញោមទទួលស្គាល់ទាំងពាក្យអាក្រក់ពាក្យល្អឲ្យវាស្គាល់ទាំងអស់កុំមករបៀបដឹងល្អល្អល្អដល់គេនិយាយអាក្រក់ធ្វើឯងទៅចិត្តអញ្ចឹងអាត្មាគេជេរគេអីប៉ុណ្ណាអាត្មាមិនដែលខ្វល់ទេយើងទៅហាមាត់គេអីមិនមនុស្សផ្សេងគ្នាចឹងមែនទេសូមបីអ្នកមកស្ដាប់ធម៌ហ្នឹងក៏មិនមែនមកស្ដាប់ទាំងអស់ខ្លះមកមើលមុខលោកទៅឃើញឡុងចន្ទាស្អាតអីចឹងណាខ្លះទៀតមកចង់មើលមុខទៅខ្លះទៀតមកហ្នឹងមកមុខអាម៉េចលោកហ្នឹងប្រកែកនិយាយដើមគេមកអាម៉េចមុខអាចឹងសោះណាខ្លះមកអាចឹងទៅមិនមែនមកដើម្បីបន់ទាំងអស់ណាចឹងបានថាតិចវាមាន2អាស្ដាំស្ដាប់ល្អអាខាងឆ្វេងស្ដាប់អាក្រក់ទៅ
ស្ដាប់ទាំងអស់កុំស្ដាប់តែម្ខាងម្ខាងដៃក៏ដូចគ្នាឃើញធម្មជាតិដៃស្ដាំគេឲ្យដួសបាយហូបដៃឆ្វេងគេឲ្យលាងបន្ទប់ទឹកពេលចូលប្រគួតឃើញឃើញបែងចែកអញ្ចឹងជើងក៏ដូចគ្នាដែរអាខាងស្ដាំគេឲ្យសួរតំណប់ជើងរបស់យើងអាខាងឆ្វេងញ៉ុកបឡំគេសត្វតែអញ្ចឹងទាំងអស់ណាភ្នែកក៏មានពីរដែរអាម្ខាងនេះមើលត្រឹមត្រូវអាម្ខាងនេះដៀងកទុយភ្នែកដាក់គេអញ្ចឹងឃើញគេលួចសាច់លួចបបអីហ្នឹងអាហ្នឹងវាអញ្ចឹងទេអញ្ចឹងយើងកុំខ្វល់ញោមអាក្រក់ល្អសខ្មៅអីស្ដាប់ទាំងអស់អញ្ចឹងការស្ដាប់ធម៌ហ្នឹងនាំមកនៅបញ្ញាផងនាំមកនៅបុណ្យកុសលផងពេលយើងបានវេបានប្រមែប្រមូលហើយអស់យ៉ាងកេញអូទឹះមាក់តាអាប់អរដែរមកជ្រូចទឹកជ្រូចអីចឹងទៅហ្នឹងហើយមកវេមកអីប្រកេនអីហើយយ៉ាងកេញជុំអ្នកផលយើងទៀតបើគ្រប់ក្នុងប្លង់ទាំង5ហ្នឹងទៅពេញលេងណាម្ចាស់បុណ្យតែបានមិនគ្រប់ប្លង់ទាំង5ហ្នឹងទេអត់ពេញលេងទេកុំឲ្យមានពាក្យអញ្ចេះមានពាក្យថាផ្ដើមបុណ្យខ្ញុំអ្នកផ្ដើមបុណ្យតែអ្នកធ្វើមិនម្ចាស់បុណ្យឯណាយាយតាព្រោះបុណ្យខ្លះអាត្មាទៅមានតែយាយតាអ្នកដតីហើយអាចារ្យហ្នឹងហើយលោកហ្នឹងដល់ម្ចាស់បុណ្យដល់អង្គុយនៅក្រៅហោងអាចារ្យហៅញឹកបន្តិចជេរអាចារ្យទៀតហើយដល់សួរទៅថាបុណ្យជូនម៉ែខ្ញុំបុណ្យជូនឪខ្ញុំអត់មានផ្លូវទេកាលនេះគ្រាន់តែចង់ផ្ដាំផ្ញើកូនចៅទាំងអស់គ្រប់គ្នាឲ្យបានដឹងបានយល់បានជ្រាបនៅបញ្ហាដែលបានធ្វើនេះហើយតក្កណានុពទាននេះទៀតតក្កណានុពទាននេះជូនចំហើយនឹងបច្ច័យ4ទៀតបច្ច័យ4ហើយហើយចុះអ្នកស្លាប់ទៅណាមិនចាំបាច់ធ្វើបច្ច័យ4ឲ្យដែរញាតិញោមមានឆ្ងល់កន្លែងហ្នឹងទេបើអ្នករស់នៅគេត្រូវការបច្ច័យ4ចុះអ្នកស្លាប់ទៅអ្មីក៏ត្រូវការបច្ច័យ4ដែរបានជាកូនចៅរបស់គាត់ធ្វើកុសលជូនចំពោះមាតាបិតាដែលស្លាប់ទៅដោយកូនចៅទាំងឡាយយល់ឃើញថាអ្នកកើតមកអត់មានខោអាវស្លាប់ទៅវិញក៏អត់មានខោអាវដែរហើយបើមិនជឿញោមឯងសាកស្លាប់សាកស្លាប់បុំដឹងឥឡូវកើតមកទៅទេកើតមកមានយកមាសមកទេញោមមានយកខោអាវមកទេអត់ទេស្លាប់ទៅវិញគាត់ថាស្លាប់ហើយគេដូរខោអាវខ្លះហ្នឹងគេពាក់ទាំងខ្សែដៃខ្សែកប៉ុន្តែដល់ពេលស្ងាត់នេះគេដោះវិញអត់ដែរមាសប្រាក់លុយកាក់ដែលនៅរស់ពាក់ស្រោចខ្លួនទេដាច់ខ្យល់ទៅស្មានយកទៅបានយកទៅមិនបានទេបើកូនចៅមិនប្រលេះក៏អ្នកដុតគេប្រលេះដែរបើអ្នកដុតមិនដឹងកន្លែងប្រលេះក៏អាចារ្យយកគីប្រាប់ពិធីដែលត្រូវប្រលេះដែរពួកចៅសង្កាត់ចាំស្កាត់នឹងមាន3សង្កាត់ចៅសង្កាត់ទី1អាចារ្យយកគីបើថាមើលដល់ណាគេដាក់អីដាក់ហើយតាន់គេមិនតាន់លើកសពទៅក្រោមដាក់លុយ30-40,000បើអាចារ្យកលឹងខ្វេះយកបានអាចារ្យសុំយកសិនបើមានអាចារ្យនេះក៏មើលមុខនិយាយនៅតកែវនោះ
អេតាអត់ដល់នឹងស្អីណាកាលណាអត់ទេគេមិនថាគាត់ហងគេនិយាយមុខនេះសម្រាប់ណាគេឲ្យមុខនេះនោះចៅសង្កាត់ទី2អ្នកដុតមេនណាអ្នកកានមេនហ្នឹងកុំស្មានថាយើងរៀបចំដាក់ស្អីក្រោមខ្លួនក្នុងមាត់អីកុំស្មានណាសល់រៀបដុតហ្នឹងកោះហើយតោះខ្ទេចបើថាកោះមិនហាយយកអាដែកមកកោះដូចកោះពវៀនកងឡានអញ្ចឹងកោះហើយតោះហាមាត់អញ្ចឹងខ្វេះហើយយកមកលាងទឹកដាក់កប៉ាល់ភ្លុចកុំច្រឡំតិចថាងដុតទៅដុតទាំងអស់គ្មានទេបើដាក់ទ្រពខ្នងប្រមាណលានក៏មិនសល់ទេអាគេយកក៏មិនខោដែរពួកបើយើងដុតចោលអត់ដែរឲ្យគេយកទៅឲ្យស្មានអាគាត់យកទៅបានយកយកទៅចាយបានអីអត់ទេអញ្ចឹងបើអាត្មាឃើញគេដុតផ្ទះដុតអីអាត្មាសំណោះទៅដុតអាផ្ទះកដាអញ្ចឹងបើថាគាត់ធ្លាប់ដេកផ្ទះកដាទៅឯងដុតផ្ទះកដាទៅវាដល់ហើយគាត់ដេកផ្ទះថ្មឯងដុតផ្ទះកដាមិនបានគាត់ដេកផ្ទះណាដុតផ្ទះហ្នឹងអាហ្នឹងបានបានអើតាគាត់ដេកផ្ទះហ្នឹងដុតផ្ទះហ្នឹងនោះទៅនៅវត្តងស់គ្នាបដោះសន់នោះហ្នឹងបើចង់ឲ្យម៉ែយើងបានទទួលឯងហ្នឹងណាអាផ្ទះកដាស់ទិញមួយលាននេះថ្លៃទេមួយលានណាអាខ្លះ600,000អាខ្លះ500យកមកដល់ហើយអាយសូមម៉ែសូមឪមេត្តាទទួលកូនដុតឲ្យហើយបានណាដាក់ផៅក្របបែកដល់ខ្ទូសលោតចែកជើងគ្នាទាំងអស់គ្នាប៉ុន្តែចូលឆ្នាំចិនចូលឆ្នាំចិនឆ្នាំនេះឃើញម៉ងសាយរត់ដាច់ដៃដាច់ជើងញោមមានម៉ងសាយមួយលោតចុះលោតឡើងឆ្កែវាស្មានតែយកដេញខំរត់ចោលម៉ងសាយអាហ្នឹងឲ្យសមមុខឯម៉ងសាយមួយទៀតលោតលិចលោតឲ្យកើតគេដាក់ផាវប្រហែល200គ្រាប់លោតចែកជើងគ្នាអាក្បាលម៉ងសាយទៅដល់ក្បាលអាកតុយទៅដល់កតុយអាហ្នឹងអាឯងខ្មែរចំអានេះស៊ីផុយទៅចឹងបានថាទេម្យ៉ាងម្យ៉ាងដែរញាតញោមពុទ្ធបរិស័ទស្រីប្រុសបើសប្បាយដែរតើញោមហេឃើញឆ្កែដេញនងដល់តើវាអាក្រក់ពេកញោមបើនៅចិត្តទៅក៏អាត្មាដាក់ពីកញ្ញដែរមើលទៅវាគេលូតព្រាវប្រាវព្រាវប្រាវព្រាវប្រាវឆ្កែវាស្មានណាព្រាវបីសាយមកពីណាព្រោះឲ្យដេញអាក្បាលម៉ងសាយទៅដល់អើយបណ្ដោយចិត្តចង់ប្រយុទ្ធឆ្កែថែមមែនមើលអីមានអាមធឺទៀតនោះគេលោតវើលិចវើកើតវើលិចវើកើតមានឆ្កែទេផាវប្រហែល200គ្រាប់បាច់ត្រមកលោតកចាំជួយលោតអាក្បាលទៅដល់ក្បាលអាកតុយទៅដល់កតុយហើយល្អមើលដល់ហើយអំឡាំងអំឡាំងហើយបោចឹងបានថាណាវាចឹងណាញោមអញ្ចឹងបើអ្នកមានបញ្ញាអ្នកធ្វើត្រូវចង់ឲ្យម៉ែយើងជាដូនជាតាយើងក៏ទទួលបានសម្ពត់ខោអាវក៏ជាប់សាដកនេះមាននោះក្នុងនោះអានោះយើងនិយាយថាប្រឡងប៉ុន្តែយើងវេចាត់ជាបច្ច័យ4ដូចគ្នាមានកតេលមានអាសនៈទាំងអស់មានកបတ်មានវេឆាមានខ្ទះឆាមានខ្លាញ់មានអាចិណូម៉ូតូមានអានឹងភាសាជប៉ុនណាភាសាខ្មែរប្រែថាប៊ីជេងហ្នឹងអាចិណូម៉ូតូហ្នឹងប៊ីជេងអញ្ចេះចេះនិយាយណាយើងមានរបស់របរហ្នឹងហើយ
វេប្រកេនប្រសងឲ្យទឹះទៅបើគាត់អត់មានខោអាវស្បង់ជាពួរនឹងសម្រេចដល់អ្នកស្លាប់បានខោអាវជាទឹកគាត់អត់មានអាហារហូបចុកចង្ហាន់បណ្ឌបាតដែលប្រកេនប្រសងខ្លាយទៅជាសធិភោជនទឹកគាត់អត់មានសនាសនៈទីដេកទីអង្គុយគ្រាន់តែយើងប្រកេនខ្នើយភួយមុងតណប់ជើងកតេលសម្រេចទៅជាវិមានទឹកថ្នាំកែរោគដែលយើងបានប្រកេនដល់ពិខុសសង្ខ្លាយទៅជាអោសត់ទឹកខ្លាយជារបស់ទឹកទាំងអស់ហើយចាំបាច់ដុតទៅស្អីបើដុតបានដុតដល់មិនលោកមកធ្វើអីស្មានតែអស់តិចប្រមាណអង្គបើមួយអង្គ100,000អស់ប្រមាណមួយលានជាងនេះហើយចាំបើទឹះដល់ម៉ែអ៊ូដល់ដែរអូដាំបាយស្អិនហូបចាណោម៉ែអ៊ូអើយចេញសាបសោយមកអូនឲ្យទិញសាំង1លីត្រមកចាក់ដាក់មន់ស្ងោចាស់ឲ្យដុតទឹងឆែអស់លីងខ្មោចម៉ែខ្មោចអ៊ុំហ៊ានមកទេខ្លាចឈើភ្លើងឆេះមាត់ពោះសាំងវិឆាបក្រក់អញ្ចឹងមិនថាធ្វើឲ្យមានបញ្ញាញោមធ្វើឲ្យមានបញ្ញាអ្វីដែលអាចសម្រេចដល់អ្នកស្លាប់មិនមែនដុតបានទេតែមិនបដិសេធទេមានលុយជាធ្វើទៅម៉ាមួយមលានមួយមលានផ្ទះមួយពីរលានសម្រាប់អ្នកមានមិនបានគេផោមកទីតប៉ុណ្ណឹងនិយាយស្អីយើងនិយាយសម្រាប់អ្នកក្រព្រោះមានអ្នកសួរអាត្មាគាត់នឹងវាអត់មានណាដល់គាត់ឃើញគេដុតចឹងគាត់សួរថាដេចគុណចុះបើគេដុតចឹងហើយកាលណាអត់មានលុយទិញចឹងធ្វើម៉េចទៅដេចគុណអាត្មាថាមានអ្នកកញ្ចប់សាដកនឹងទៅបានហើយស្បង់ជពោអីត្រឹមត្រូវតិចមានតិចធ្វើតិចមានច្រើនធ្វើច្រើនណាមិនបាច់ចាំដុតអីទេគេមានលុយគេចេះធ្វើទៅជំនឿខ្លះធ្វើទៅវាអត់បានបញ្ញាវាខាតទាំងបុណ្យទៀតនោះអស់ទាំងលុយហើយខាតទាំងអស់ទៀតនោះប៉ុន្តែធម្មតាទេញោមណាអញ្ចឹងអ្វីដែលអាចសម្រេចដល់ញាតិយើងបានសង្ឃមហិសុបតតិតាទានដែលតម្កល់ល្អហើយចំពោះព្រះសង្ឃណាញាតិញោមសូមអនុមោទនាចូលរួមសម្ដែងប៉ុណ្ណេះចុះញោមម៉ោង 4:75 ឥឡូវហើយសំរុំតាមពេលវេលាបញ្ចប់ប៉ុណ្ណេះព្រោះលោកមិនតាន់សូត្រមុនឥឡូវសូមបញ្ចប់ពធទេសនាប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាក៏សូមអធិស្ឋានហើយសូមបទឹះបនកសលជូនចំពោះបពការីជនខ្មោចមុនខ្មោចក្រោយ100ចន1000ជាតិដែលបានលះលោកនេះទៅកាន់លោកខាងមុខក្រៃញាតម្ចាស់បនកតបរិសន្ធិកលែងណាពុំសំគួរដោយអំណាចបនឯកូនចៅបានធ្វើនៅពេលនេះសូមអធិស្ឋានជូនចំពោះគាត់ឲ្យបានទទួលត្រេកអរហើយទៅកើតកលែងខ្ពង់ខ្ពស់មានមនុស្សទេវតាសំគួរតាមបុញ្ញកម្មប្រកេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទសូមឲ្យបានចំណែកបុណ្យស្មើស្មើគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាការចូលរួមសម្ដែងសន្និមត់ថាចប់អេវ៉ាំងនេះផ្លែមើលនេះនេះมันจัง
ពីនោះមកម៉ា2:10ឆាប់បាយណាឆ្ងាយលំទៅដល់ខែទៅទៀតឯងណានៅទួលដែនវៀតណាមនេះកន្តើខែទៅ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 តាមទៅឡប់ទៅទៅឡប់ទៅណាអាហ្នឹងហួសកណាទៀតអាហ្នឹងប៉ែកខាងបូងកណាប៉ែកខាងបូងតែខាងកើតខនមន់ផ្អល់បងតែគ្រៀតតែគ្រៀតទៅនោះនោះគន់ដល់ទៅI'm gonna love you.